Channel Lincookingrecipe ថ្ងៃនេះយើងមកជួបគ្នាជាមួយនឹងវីដេអូថ្មីទៀតហើយអ្នកទាំងអស់គ្នានឹងថានេះខ្ញុំធ្វើម្ហូបអីអត់ចាំតិចក្តក់មួយហ្នឹងតែថ្ងៃនេះនាងខ្ញុំនឹងធ្វើមុខម្ហូបមួយមុខដែលមានឈ្មោះថាមីតុងយ៉ាំគ្រឿងសមុទ្រនេះអ្នកទាំងអស់គ្នាចឹងយើងទៅមើលពីគ្រឿងផ្សំនិងរបៀបធ្វើមុខម្ហូបមួយមុខនេះតែម្ដងណាតោះចាប់ផ្ដើម
បានមើលពីរបៀបធ្វើនិងគ្រឿងផ្សំពីមុខម្ហូបមួយមុខនេះរួចហើយអញ្ចឹងនេះខ្ញុំនឹងធ្វើការលក់មុខម្ហូបមួយមុខនេះតែម្ដងណាចាក់កូកាមួយទៅពួកអីយើងម្ហូបដែរមានរសជាតិហឹរយើងញ៉ាំមួយកូកាគឺ perfect តែម្ដងអញ្ចឹងនេះខ្ញុំនឹងធ្វើការលក់មុខម្ហូបមួយមុខនេះតែម្ដងមួយមុខនេះគឺត្រូវការឲ្យរាងហឹរប្រៃហើយនឹងរៀងជូរណាអ្នកទាំងអស់គ្នាអញ្ចឹងឆ្ងាញ់មែនតើមុខម្ហូបមួយមុខនេះហើយងាយវិធីធ្វើគឺងាយមែនតើអ្នកទាំងអស់គ្នាអាចធ្វើញ៉ាំដោយខ្លួនឯងបានណាចាស់ញ៉ាំមួយម៉ាត់ទៀតដល់អ្នកទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់នេះខ្ញុំហើយបើសិនជាពេញចិត្តកុំភ្លេចចុច like comment និង subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតអរគុណអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយបាយ